្មារាល់ថ្ងៃជាមនុស្សបើអាត្មាកើតអ្នកតាទៅចេះតែអុជធូបបន់ទៅបន្តិចទៅណេះបន្តិចទៅណោះទៅណាហ្នឹងហើយហ្នឹងហើយបើតើកើតជាអ្នកតាអុជធូបបន់ហើយអូណេះទៅណោះបន្តិចទៅចេះតែទៅបានតាមគេអុជធូបបន់អីចឹងទៅតែយើងមនុស្សទៅឯណាបានតាមការអុជធូបបន់របស់មនុស្សហ្នឹងហ្នឹងជួងកាលអាត្មាអត់នៅវត្តណាសង្វេកដែរអស់លោកខ្លះលោកអញ្ជើញមកពីឆ្ងាយអញ្ចឹងទៅណាត់តែចង់ជួបពេកអុជទៀនហើយអុជធូបទៀតហើយថ្វាយអង្គុំកន្លែងដីហ្នឹងទៅថាសុំឲ្យព្រះអង្គមកអីអញ្ចឹងទៅហើយកម្មវិធីនៅជាប់ឲ្យស្ទឹងត្រែងអីអញ្ចឹងទៅហើយទៅមករបៀបម៉េចហ្នឹងអញ្ចឹងដឹងដែរបំណងនោះពីអស់លោកឲ្យធូបបាននៃអញ្ចឹងទៅប៉ុន្តែមកមកកើតនឹងជួងការស្មាននឹងនៅពងទេសនាឲ្យខែតឯណាឯណីអញ្ចឹងទៅឯណេះស្មាននោះចាប់ដាប់ឲ្យធូបបានបាត់ទៅព្រោះរៀងយប់ហើយនោះនឹងបានម៉ោង4មិនឈ្នះបងម៉ោង6 6មិនឈ្នះបានម៉ោង8 8មិនឈ្នះមកដណ្ដប់យប់នឹងគួយបានដែរចិត្តមិនដាច់អញ្ចឹងទៅក៏សុខចិត្តឲ្យតកងគ្នាបើកឡានទៅឆ្ងាយមកដល់ម៉ោង10មកដល់10ជួបទៅឃើញទេខ្ញុំអុជធូបបន់ដូចបំណងមែនមែនទេដល់ដល់កន្លែងណាដែលឆ្ងាយពេកទៅទៀតណាព្រះអង្គអើយខ្ញុំអុជធូបបន់2ថ្ងៃហើយទើបបានជួបថ្ងៃហ្នឹងនេះចាធ្វើកក្រាបនមស្ការថ្វាយគុំព្រះវិជុំ៣នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោតក្រែងក្រែងលែងសព្វសព្វការនមស្ការថ្វាយបង្គំចំពោះព្រះគុណាគុណម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានបានពោពុះអស់លោកជាអិសរាធបតីសម័យដើមទៀនធានដើមបុណ្យមហាបជាពុទ្ធបរិស័ទទាំងអស់ជាពិសេសពួកមហាបាសពុទ្ធសាសនុបដ្ឋំព្រំសិទ្ធនិមានព្រះវត្តមាននិងវត្តមានក្នុងវេលានាទិដ្ឋីថ្ងៃអាទិត្យ3កើតខ្នាតខែចេះឆ្នាំរោងឆោសៈពុទ្ធសករាជ2568ត្រូវថ្ងៃទី9ខែមិថុនាគ្រិស្តសករាជ2024ដែលកូនចៅប្រុសស្រីទាំងអស់បានរៀបចំខ្នះខ្នែងខ្វល់ខ្វាយទឹកដាក់កើតឡើងជាកម្មវិធីបុណ្យគ្រប់ខួប100ថ្ងៃទេសមហាកសលជូនពុទ្ធបាសិកាចាប់តូននិងចម្រើនភជននិយុឬក៏អាយុវត្តនៈអង្គុលពុទ្ធលោកឪពុកពុទ្ធចិត្តាដែលមាន
វ័យចម្រើនទៅដោយអាយុវស្សាជាពុទ្ធបរិស័ទដែលមានអាយុឡងលើស74ឆ្នាំគឺជាអាយុដែលគេកំណត់ថាជាអ្នកដែលមានអាយុវែងនំកាលក្នុងបច្ចុប្បន្នកាលពីព្រះដែលមានពុទ្ធព្រះអង្គគង់ធរមាននៅមនុស្សមានវ័យចម្រើនទៅ100ឆ្នាំទើបនឹងសន្និមត់ថាដល់នៅអាយុខៃប៉ុន្តែកន្លងទៅនៃសក្ការៈរបស់ព្រះជំនាញពុទ្ធា100ឆ្នាំដល់1ឆ្នាំសពថ្ងៃនេះនៅសល់ប្រមាណ74ឆ្នាំក៏សន្និមត់ថាដល់អាយុខៃប៉ុន្តែក្នុងសម័យបច្ចុប្បន្នយើងនេះមិនទាន់អស់អ្នកអាយុវែងឡើយទេអ្នកអាយុវែងហ្នឹងគឺថាមានលើសពី74 75ខ្លះក៏មានដល់ទៅ100វស្សាក៏មានដែរដូចជាឧទាហរណ៍ជាក់ស្ដែងសម្ដែងព្រះមហាសមេធាធិបតីគតិឧទិសបណ្ឌិតម្ដេចព្រះសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាប្រហែលថ្ងៃទៀតព្រះរាជពិធីចម្រើនព្រះជន្មគម្រប់ខួប100ព្រះវស្សារបស់ព្រះអង្គគឺថាមនុស្សយើងនៅមានអ្នកអាយុវែងដល់អាយុខៃជំនាន់ព្រះទៅទៀតត្រង់នេះចង់បញ្ជាក់ថាវែងឬខ្លីយូរឬឆាប់បានដោយបំណងឬមិនបានដោយបំណងមិនមែននៅលើយើងអ្នកកំណត់ទេសភាវៈលើលោកនេះមិនមែនចេះតែចង់ហើយគ្រាន់តែចង់បាននោះទេត្រូវការហេតុជាបច្ច័យគឺកម្មដែលជាកុសលនិងអកុសលនឹងមកសេសៈផងដូចជាអាយុជីវិតជាឧទាហរណ៍អញ្ចឹងមនុស្សមានតែចង់អាយុខ្លីឯណាម្នាក់ម្នាក់ចង់រស់បានវែងដល់អាយុខៃឬក៏ថារស់ឲ្យយូរជាងអាយុខៃទៅទៀតប៉ុន្តែសេចក្តីនៃការចង់បាននោះគឺថាមិនដោយបំណងខ្លះទៅក៏បានត្រឹមតែ10ឆ្នាំ7ឆ្នាំខ្លះមិនទាន់ទាំងបានកើតទៅទៀតត្រូវរលូតឬក៏ថាកម្មមិនត្រូវរលូតអីទេប៉ុន្តែមេដាបៃដាខ្វះគុណធម៌អីជាដើមទៅក៏លាប់
ធ្វើសັດឲ្យធ្លាក់ចុះក្នុងបន្លងគឺថាសម្លាប់សម្លាប់ចំពោះទារកដែលមិនតាន់នឹងតាំងនៅដោយបញ្ចៈរាងកាយគ្រប់អវជវៈនៅឡើយខ្ញុំមាននឹងគឺថារឿងទាំងអស់លើលោកនឹងមិនមែនស្ថិតនៅលើចង់ហើយត្រង់តែចង់ម្យ៉ាងហើយបានទេលោកគ្មានអ្វីគ្រាន់តែចង់ហើយបាននោះគឺមិនមានតើតើអ្វីគ្រប់យ៉ាងសឹកតែជាការសិស្សវិចិត្ររបស់កម្មយ៉ាងពិតប្រកបកម្មគឺទង្វើដែលយើងបានធ្វើប្រចាំថ្ងៃហ្នឹងនឹងផ្សំពីផលនៃទង្វើដែលយើងបានធ្វើមកក្នុងកាលកន្លងដូចជាខ្ញុំបុគ្គណាម្ចាស់អញ្ចឹងខ្ញុំកណ្ដាលម្ចាស់ពីដើមមកមិនជាអ្នកមានអធិស្ឋានសម្ដែងធម៌អីទេគឺថាមិនចង់រុញរាក្នុងការសម្ដែងពេញតែអធិស្ឋានក្នុងការនៅស្ងាត់ដែលស្ងាត់ដែលស្ងាត់អង្គុយស្ងាត់ឬក៏សងំស្ងាត់មិនជាពេញអធិស្ឋានក្នុងការរស់នៅចំណោមមនុស្សនិគមឬក៏ថាពេញអធិស្ឋានក្នុងការគៀងគរនៅបរិស័ទដោយធម៌វិសេសទេសនាឬថាដោយប្រយោគកថាណាណានោះគឺថាពីដើមមកមិនជាមានអធិស្ឋានបែបនោះទេប៉ុន្តែសប្តាហ៍ថ្ងៃដោយការប្រែប្រួលដោយហេតុនឹងបច្ច័យធ្វើខ្ញុំគណាខ្ញុំមិនជាអ្នកពេញអធិស្ឋានក្នុងការរស់នៅចំណោមមនុស្សតែត្រូវរស់នៅក្នុងចំណោមមនុស្សជាអ្នកមិនពេញអធិស្ឋានក្នុងការកាត់ដើរកាត់នៅវងមនុស្សតែតែបែរជាត្រឡប់មកត្រូវដើរឆ្លងកាត់នៃវងមនុស្សចេញពីវិស័យមនុស្សដែលមានការរញរាក្នុងការសំដែងនៅព្រះធម៌បែរជាទទួលភារៈជាអ្នកដែលត្រូវសំដែងព្រះធម៌ទៅវិញលោកទាំងឡាយឃើញទេហេតុយ៉ាងនេះមិនបានតាមយើងចង់ទេគឺអាស្រ័យការសិក្សាការវិចិត្ររបស់ទង្វើដែលធ្លាប់សាងហើយឲ្យផលមកព្រោះហេតុដូចម្ដេចទៅទៅខ្ញុំកណ្ដាលខ្ញុំមានអធិស្ឋានរញរាក្នុងការសំដែងធម៌លោកទាំងឡាយត្រូវជ្រាបថាការសំដែងនៅធម៌មកវិសេសទេសនាប្រែថាជាការអប់រំទូន្មាន
ដល់បរិស័ទពាក្យអប់រំទូន្មាននេះទោះយើងធ្វើហើយក៏ដោយមិនធ្លាប់ធ្វើហើយក៏ដោយយើងល្អបរិស័ទហើយក៏ដោយយើងមិនទាន់ល្អបរិស័ទហើយក៏ដោយក៏ការទូន្មានរបស់យើងនេះដាច់ខាតត្រូវតែយកពាក្យអប់រំល្អល្អយកមកលើកដើម្បីប្រកាសសម្ដែងចុះបើលើកយកពាក្យល្អមកប្រកាសសម្ដែងសោះហេតុដូចម្ដេចទៅរញរាហេតុដែលរញរានោះព្រោះថាធម្មតាកាលណាប្រកាសសម្ដែងទៅហើយនៅព្រះធម៌ក្តីព្រះវិន័យក្តីព្រះសូត្រក្តីព្រះអភិធម្មក្តីកាលណាប្រកាសទៅចំពោះជនពួកបុគ្គលដែលជ្រះថ្លាហើយខ្វះបញ្ញាគ្រប់គ្រាន់នោះនឹងធ្វើឲ្យកើតទៅជារឿងផ្សេងប៉ុន្តែបើប្រកាសទៅហើយចំពោះបុគ្គលដែលមិនមែនជាអ្នកជ្រះថ្លាវិញនោះនឹងរឹងរឹតកើតទៅជារឿងផ្សេងជាពិសេសគឺអតិកោក្នុងសាសនានឹងឯងធម្មតាសត្វលោកនេះមិនបានក៏កាន់យកនៅលទ្ធិសាសនាដោយគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែច្រើនតែយកទស្សនៈដែលជាគំនិតផ្ទាល់ខ្លួនឬក៏ការគិតផ្ទាល់ខ្លួនបូកផ្សំជាមួយនឹងភាពប្រាថ្នានៅលៀបសក្ការៈខ្លះឬក៏មានភាពច្រណែនហួងហែងខ្លះបង្កើតឲ្យបានជាពួកជាក្រុមក្រោមមូលសាសនាតែមួយដោយមិនព្រមស្ដាប់ហេតុនិងផលពិនិត្យមើលអំពីបច្ច័យជាពិសេសគុណទោសហេតុដែលកើតឡើងអាស្រ័យកម្មជាអ្នកសិក្សាលើលោកនេះមនុស្សប្រកបដោយធម៌ច្រើនជាងមនុស្សប្រកបដោយទិដ្ឋិឬក៏មនុស្សដែលប្រកបដោយទិដ្ឋិឬប្រកបដោយធម៌ច្រើនជាងបានន័យថាមនុស្សដែលប្រកបដោយទិដ្ឋិច្រើនជាងមនុស្សដែលប្រកបដោយធម៌អញ្ចឹងហើយទិដ្ឋិនេះមិនប្រកាន់ខ្លួនទេទិដ្ឋិនេះវាចូលទៅជ្រាបនៅក្នុងបុគ្គលដែលមានវណ្ណៈអន្ធរវណ្ណៈមធ្យមវណ្ណៈខ្ពង់ខ្ពស់វាទៅស្ថិតនៅក្នុងសាមណៈជីព្រាហ្មណ៍ប្រសង់ព្រហ្មាចារ្យគ្រូអាចារ្យឬក៏ថាអ្នកឯណាទាំងអស់គឺថាច្រើនប្រកបដោយទិដ្ឋិជាជាងមាននៅធម៌ដោយសម្គាល់ថា
គេមិនប្រសើរជាងខ្លួនទោះប្រព្រឹត្តនៅធម៌មិនសមដល់ខ្លួនគេមិនដូចខ្លួនគេខុសដោយសង្កល់ត្រង់ដែលថាគេប្រណិប័តខុសអំពីខ្លួនជាដើមត្រង់នេះហើយដែលជាអ្នកប្រកាន់ដោយទិដ្ឋិទិដ្ឋិនេះប្រកាន់ដោយបើកចំហក៏មានប្រកាន់ដោយលាក់កំបាំងក៏មានអ្នកខ្លះបង្កើតនៅទិដ្ឋិរបស់ខ្លួនណាដើរទៅចាក់ទៅបញ្ជ្រាបគ្រប់ស្រទាប់វណ្ណៈដោយសំអាងថាការប្រណិប័តរបស់ខ្លួនល្អប្រសើរត្រឹមត្រូវទិដ្ឋិខ្លះមិនអាចបញ្ចេញមុខជាសាធារណៈបានប៉ុន្តែទៅបញ្ជ្រាបក្នុងទីស្ងាត់កំបាំងក៏បង្កើតឲ្យកើតជាពួកគណៈក្រុមយូរយូរទៅបង្កឲ្យមានភាពបែកបាក់រង្គោះរង្គើសម្រាប់ផ្ទៃក្នុងសាសនាជាដើមបញ្ហាជាតិក៏ដូចគ្នាកាលណាតែនិយាយទៅដល់ពាក្យថាស្នេហាជាតិតើមានបុគ្គលរូបណាដែលមិនប្រកាសថាខ្លួនជាអ្នកស្នេហាជាអ្នកស្រឡាញ់ប៉ុន្តែសួរថាការស្រឡាញ់របស់បុគ្គលនោះតិចជាងគ្នាឬច្រើនជាងគ្នាឬត្រង់កន្លែងនេះមិនសូវជាខុសគ្នាប៉ុន្មានទេប៉ុន្តែអ្វីដែលខុសគ្នានោះគឺទស្សនៈនិងទិដ្ឋិទៅវិញដែលធ្វើឲ្យមនុស្សភ័ន្តច្រឡំហើយបង្កើតនៅការខុសត្រូវវាស់ស្ទង់គ្នាតាមតែទិដ្ឋិយូរយូរលែងអីនឹងឲ្យប្រទេសជាតិនេះបែកបាក់ដូចគ្នាតាមពិតទៅក្បួនខ្នាតក្នុងសាសនាក៏មានសម្ដែងសពគ្រប់បែបយ៉ាងតែទាំងអស់ហ្នឹងគ្រាន់តែមនុស្សប្រកាន់ដោយទិដ្ឋិនិងទស្សនៈទេដែលលើកយកជ្រុងមួយមកគប់ជ្រុងមួយធ្វើឲ្យជ្រកក្នុងដំបូលតែមួយហើយរង្គោះរង្គើតែក្នុងផ្ទះខ្លួនឯងហ្នឹងកាលដែលជ្រកក្រោមដំបូលប្រទេសជាតិមួយហើយមាននៅទិដ្ឋិនិងទស្សនៈផ្សេងគ្នាផ្ទុយគ្នាក៏បង្កឲ្យកើតទៅជាសត្រូវជាមួយនឹងគ្នាបាននេះទាំងអស់នេះគឺឡើងច្រើនទៅក្នុងសម័យបច្ចុប្បន្នកើតឡើងអំពីវិទ្យដែលសំណាក់មួយមួយចោតសួរគ្នាកើតឡើងអំពីទិដ្ឋិ
ដែលសំណាក់មួយមួយប្រកាសសម្ដែងគ្នាឲ្យអ្នកដែលជ្រះថ្លានឹងខ្លួនបានស្ដាប់ហើយអ្នកដែលជ្រះថ្លានោះក៏ប្រកាន់មាំតាមពាក្យទូន្មានរបស់អាចារ្យរបស់ខ្លួនត្រង់នេះហើយដែលធ្វើខ្ញុំមកដាខ្ញុំតាំងតពីដើមមកមិនមែនជាអ្នកពេញអាចារ្យស្រីក្នុងការសម្ដែងនៅព្រះធម៌ទេព្រោះខ្ញុំមកដាឃើញពីហេតុដែលមិនគួរនឹងសម្ដែងក្នុងកាលជាបច្ចុប្បន្នព្រោះព្រះធម៌នេះត្រូវគ្នាដោយឧបនិស្ស័យមិនមែនសម្ដែងមួយគៀថាហើយប្រារព្ធចំពោះមនុស្សក្នុងវត្តដាក់នេះទាំងមូលទេអញ្ចឹងហើយការសម្ដែងទៅត្រូវអធិស្ឋាននឹងបរិស័ទពួកនេះក៏ប្រកាសថានឹងខុសអធិស្ឋានចំពោះបរិស័ទពួកនោះមិនខានត្រង់នេះហើយដែលសត្វលោកមិនបានជាអ្នកប្រកាន់ធម៌ឲ្យមាំមួនប្រែផ្ទុយទៅជាអ្នកប្រកាន់ទិដ្ឋិវិញបង្កឲ្យកើតទៅជាជំនឿសាសនាហើយជំនឿសាសនានេះមិនចំណេញអ្វីក្រៅពីការបែកបាក់ប្រទេសជាតិបែកបាក់កម្លាំងសាមគ្គីខ្មែរនិងខ្មែរបងនិងប្អូនកូននិងចៅមើលមុខគ្នាមិនត្រូវនោះទេនេះជារឿងដែលលោកទាំងឡាយកប់បីគិតដូចជាខ្ញុំបកណាខ្ញុំចាស់តែងទៅប្រកាសសម្ដែងអញ្ចឹងទៅអ្នកដែលជ្រះថ្លាខ្ញុំបកណាដែលច្រើនទៅច្រើនតែជ្រុលហួសទៅជាទៅលើអវ័យផ្សេងដែលមិនមែនជាទីពឹងជាប់លាប់ជាលក្ខសម្រាប់ខ្លួនប៉ុន្តែអ្នកដែលមិនជ្រះថ្លាទៅក៏ស្ដាប់ភ័ន្តច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងតែកដោយប្រការណាមួយចឹងទៅប៉ុន្តែកាលដែលប្រកាសសម្ដែងរបស់ខ្ញុំបុគ្គលណាខ្ញុំក្រំតែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយតិដ្ឋិណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងតិដ្ឋិមួយនោះធ្វើឲ្យកើតទៅជាអតិកោផ្សេងផ្សេងជាដែរអញ្ចឹងហើយទៅខ្ញុំកណ្ដាលខ្ញុំចេះតែប្រកាសថាដល់រដូវវស្សានេះគឺថាសុំសម្រាប្រុសឃើញទោះកើតឡើងពីអតិកោផ្សេងផ្សេងដែលនាំឲ្យទៅជាហេតុនាំឲ្យទៅជាបច្ច័យនៃការបែកបាក់ជាពិសេសក្នុងបុព្វហេតុជំនឿសាសនាជាដែរប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុស
ឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនិងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់ទៅអាស្រ័យពេលវេលាហ្នឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបណ្ដាលពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបន្សោតបង្ហាញបើកកកាយឲ្យឃើញអំពីភាពពិតនិងភាពមិនពិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង់គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេប៉ុន្តែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើងគឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ចាក់ច្បាស់ចំពោះលោកដែរអញ្ចឹងហើយយើងសប្តាហ៍ថ្ងៃនេះមិនមែនកំពុងតែស្ថិតនៅក្នុងយុគអន្តកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្តកាលភាពអន្តកាលហេតុដូចម្ដេចទៅពោលថាយើងមិនស្ថិតនៅក្នុងភាពអន្តកាលព្រោះដោយសារថាយើងនៅមានព្រះពុទ្ធសាសនានៅឡើយដែលជាសាសនាសម្រាប់ទូមានបំភ្លឺប៉ុន្តែបើដូច្នោះហេតុដូចម្ដេចទៅពោលថាយើងមិនស្ថិតនៅក្នុងភាពភ្លឺស្វាងព្រោះថាព្រះបរមគ្រូនៃយើងព្រះអង្គព្រះនិព្វានបាត់ទៅហើយដោយសារតែព្រះបរមគ្រូនៃយើងព្រះនិព្វានទៅដូច្នេះហើយទើបអស់អ្នកផ្ទៀងផ្ទាត់ដល់បរិស័ទឥឡូវសំណាក់គ្រូមួយមួយច្រើនតែទាយចិត្តព្រះបានន័យថាពូសំដែងព្រះធម៌តាមតែខ្លួនចេះទៅហើយប្រកាសថានឹងហើយជាពុទ្ធដីកាព្រះអង្គសំដែងអញ្ចឹងព្រះអង្គសំដែងអញ្ចឹងទាំងដែលមិនច្បាស់ថាគោលបំណងនៃព្រះពុទ្ធអង្គសំដែងក្នុងកាលនោះតើព្រះអង្គមានពុទ្ធបំណងយ៉ាងដូចម្ដេចផងនោះដូចជារឿងតិរិឆាននៃវិជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសំដែងអំពីតិរិឆាននៃវិជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសត្វលោកសត្វថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាធ្វើឲ្យកើតជាចំនួនសាសនាភិ
ៀបរំរៃនៃការបែកបាក់រវាងជំនឿនិងចិត្តនេះព្រះពុទ្ធសាសនាសពថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណបត្តិត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្ដេចពេលដែលព្រះពុទ្ធសាសនាចូលមកដល់ក៏បន្សាំខ្លួនបែបនោះដែរពុទ្ធសាសនាយើងមានភ្ជុំបិណ្ឌមានចូលឆ្នាំមានកឋិនហែអកិកខៈពុទ្ធសាសនាប្រទេសខ្លះមានដែរកឋិនអីហ្នឹងតែអត់មានភ្ជុំបិណ្ឌអត់មានចូលឆ្នាំអីទេកឋិននេះមានដែរតែរបៀបរបបក៏មិនដូចគ្នាហើយដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ចីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នាទន្ទឹមមនុស្សសោតសំបីតែប្រពុតសាសនាស្ថិតក្នុងប្រទេសតែមួយហើយណោះក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមិអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដើមស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៅសពក៏ប្រកាន់ការប្រណិប័តคล้ายคล้ายពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងរៀងខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបកជាពួកជាក្រុមយកត្រូវរៀងរៀងខ្លួនដែរមានអ្នកណាដែលព្រមខុសនោះមានទេអត់ដោយសារតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំក៏ណាខ្ញុំពោលថាមនុស្សសត្វថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធម៌ខ្លួនមិនចេះខុសចាប់អាចតែប៉ុណ្្នឹងនេះរឿងទាំងអស់ប្រកាសឡើងទៅទិដ្ឋិជាចំបងហើយទិដ្ឋិនឹងមានណាទៅតឹងទៅតែងណាមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមេនេះហ្នឹងគឺតែធំធេងវាជាអំណាចភាពត្រឹមត្រូវទៅទៀតណោះបើមនុស្សទម្លាក់ចោលនឹងមេនេះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួម៉ងសៅម៉ងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទេស
ទោះទៅថាហេតុដែលមានមីនះជាប់ខ្លួនមីនះរហូតបាត់បង់នៃជំនឿមីនះរហូតដល់ជាងប់មុលពេកមីនះរហូតដល់ឈ្លោះប្រកែកគ្នាព្រោះជំនឿមីនះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទង្វើទាំងអស់នោះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងវឹកវរបានធ្វើឲ្យបាត់បង់នៅភាពរុងរឿងត្រចះត្រចង់របស់ពូជសាសន៍ខ្លួននៃជាតើនេះគឺដើមហេតុគឺកើតឡើងពីមីនះកូនឆ្លោះនឹងម្ដាយព្រោះមីនះរបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមីនះរបស់ម្ដាយមានមាននរណាព្រមទទួលថាខ្លួនខុសក៏មានមនុស្សព្រមទទួលថាខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងថាខ្លួនខុសលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេប្តីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាអរិយធម៌វប្បធម៌អីហ្នឹងក៏ថាដូចគ្នាសត្វតអ្នកចេះសត្វតអ្នកត្រូវហើយចំណេញបានតែឆ្លោះគ្នាបើអញ្ចឹងសុខចិត្តធ្វើមិនចេះទៅល្អជាជាងបានមកវិញនៅការមិនឆ្លោះគ្នាមិនបែកបាក់គ្នាដែរអញ្ចឹងយើងមើលបតនំនេះធ្វើអ្នកចេះណាស់បកើនតមានះធ្វើអ្នកចេះណាស់អប់រំគេទូលមានព្រឹងប្រដៅថាឲ្យចេះខន្តីអត់ជាស្រ័យអត់ធ្មត់ស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលដៀមដាមរុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងតែមនុស្សនោះមិនធ្លាប់ទៅជាអ្នកដែលប្រទូសនឹងគ្នាសោះក៏មានដែរព្រោះតែអីព្រោះតែប្រកាន់តតិហ្នឹងឯងនេះប្រកាន់ថាអញចាស់ជាងអញក្រាន់ដើរជាងផ្លូវនឹងអញដើរមុនដូចក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវហ្នឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងពីរហ្នឹងមកប្រកាន់ថាអញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថាឯងទៅថ្ងៃណា
ទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងអញ្ចឹងមានអីដែលដូចគ្នាបើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនប៉ុន្តែបើលើកមកវែងញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឈ្លោះគ្នាបាត់ហើយសង្កល់ថាអូប្រហែលជាគេអ្នកដើមមុននោះជួបរឿងបែបនេះហើយហើយឬក៏អញជាអ្នកដើមមុនជួបរឿងបែបនេះហើយគ្នាដែលជាអ្នកក្រោយនោះដើររឿងបែបនោះជួបរឿងបែបនោះហើយអីចឹងជាដែរប៉ុន្តែមនុស្សយើងណាស់តែយកគ្រាន់មាត់ថាមិនចង់គ្រាន់ប៉ុន្តែចិត្តចេះតែចង់យកធ្វើគ្រាន់ទៅវាបញ្ជាមាត់ឲ្យទៅនិយាយឲ្យតែគ្រាន់ដល់តែមាត់ប្រកាន់ថាខ្លួនជាអ្នកក្រាន់ហើយគឺថាអ្នកផ្សេងមាននរណាដែលប្រសើរជាងខ្លួនបើខ្លួនបើមាត់កំពុងតែលើកថាខ្លួនជាអ្នកក្រាន់បាត់ទៅហើយប៉ុន្តែបើចិត្តដឹងថារឿងហ្នឹងអូវាអញ្ចឹងមាត់នៅស្ងៀមឬក៏ថានិយាយតាមតថារឿងហ្នឹងវាអញ្ចឹងហើយព្រោះហេតុយ៉ាងហ្នឹងអ្នកណាមានឧបនិស្ស័យណាប្រកាន់យកបែបនឹងចោះគឺថាມັນកើតជាបញ្ហាអីទេកើតជាបញ្ហាអីទេប៉ុន្តែក៏លើកមកមើលអ្នកដែលស្ដាប់វិញគឺថាសូមបង្កើតបញ្ញាជាសមត្ថភាពឲ្យច្រើនជាជាងជំនឿឬក៏មិនជំនឿអ្នកដែលមានជំនឿបើកណ្ណាពេកគេហៅថាងងើលប៉ុន្តែអ្នកដែលអត់ជំនឿបើពេកគេហៅថាអសទ្ធាជាអ្នកមិនមានសទ្ធាឬក៏បើខ្លាំងពេកគេហៅថាថ្មិលក៏មានដែរព្រោះថាជាមនុស្សអត់ជំនឿមនុស្សមានជំនឿពេកហៅថាងងើលមនុស្សអត់ជំនឿពេកគេហៅថាថ្មិលអញ្ចឹងទាំងអ្នកមិនមានជំនឿទាំងអ្នកមានជំនឿក៏បីធ្វើម៉េចឲ្យស្ថិតនៅក្នុងទិដ្ឋិមួយដែលប្រកបដោយសមាធិចេះត្រិះរិះពិចារណាឲ្យបានត្រឹមត្រូវកុំតាមគេញាក់កុំតាមគេថាកុំតាមគេបង្ហាញគេបង្ហាញគេបង្អួតព្រោះថាលោកទាំងឡាយត្រូវចាំទុកថារឿងពិតលើលោកនេះណាមិនសូវឲ្យមនុស្សជក់ចិត្តដិតអារម្មណ៍ជាជាងរឿងសំដែងប្រមាណទេព្រោះថារឿងសំដែងគេស្គាល់ក្នុងការសំដែងដើម្បីឆក់យកនៅមនោសញ្ចេតនាអារម្មណ៍របស់យើងឲ្យចូលទៅមើលគេដើម្បីជាប្រយោជន៍ណាមួយជាដែរប៉ុន្តែរឿងពិតគឺកើតឡើងមិនដើម្បីអ្នកណាឃើញអ្នកណាមើលអ្នកណាមិនមើលទេ
តែវាកើតឡើងព្រោះបច្ច័យនៃភាពពិតរបស់វាយ៉ាងហ្នឹងយើងសប្តាហ៍ថ្ងៃនៅក្នុងរោងអង្គុយស្ដាប់ធម៌ហ្នឹងមានអ្នកធ្លាប់មើលរឿងទេហ៎អត់ធ្លាប់មើលរឿងទេធ្លាប់ទេដូចមិនជឿតែអត់ធ្លាប់មើលរឿងធ្លាប់ហេតុអីបានមើលរឿងព្រោះរឿងហ្នឹងវាល្អមើលមែនទេចុះហេតុដើម្បីបានរឿងហ្នឹងល្អមើលព្រោះគេលេងដើម្បីឲ្យមានអ្នកមើលនឹងហើយប៉ុន្តែរឿងពិតវាមានខ្វល់ថាអ្នកណាទៅមើលវាឬមិនមើលវាអត់ខ្វល់ទេតែវាត្រូវកើតគឺកើតចឹងតែមកនេះដូចឡានបើកក្រោយខ្នងយើងចឹងភាពពិតគឺឡានបើកចឹងមិនខ្វល់អ្នកណា